កុំទុកតតែវា boom កុំទុកតតែយើងគិតថា resign តែ resign ទៅមេដឹងខ្លួននេះខ្ញុំគ្រាន់តែប្រាប់គ្នាយើងថាអូខេសួស្តីបងប្អូនទាំងអស់គ្នាអញ្ចឹងថ្ងៃនេះគឺមានប្រធានបទដែលខ្ញុំចង់ចែករំលែកទៅដល់បងប្អូនណាក្រុមការងារខ្ញុំនិយាយបងប្អូនក្រុមការងារគឺនិយាយជារួមមិនថាធ្វើការស្ថាប័នណាផ្នែកណាឬក៏នៅកន្លែងណាក៏ដោយយើងនិយាយជារួមតែម្ដងទៅហើយតកតងទៅនឹងប្រធានបទនេះដែលភាគច្រើននៅកន្លែងការងារគឺតែងតែជួបអំឡុងពេលដែលយើងធ្វើការជាក្រុមខ្ញុំចង់មានថារឿងហ្នឹងគឺវាកាត់ឡើងវាជាផ្នត់កំណត់មួយក្មេងខ្ចីមែនតើដែលខ្ញុំគាត់ថាក្មេងខ្ចីមែនតើដោយសារអីខ្ញុំក៏ធ្លាប់គិតបែបហ្នឹងដែរហើយខ្ញុំក៏ធ្លាប់ធ្វើវាបែបហ្នឹងដែរហើយរឿងហ្នឹងគឺវាមិនដែររឿងហ្នឹងគឺមានន័យថានៅពេលដែលយើងធ្វើការជាក្រុមយើងធ្វើការជា team so នៅពេលដែលមានការងារមកដល់យើងខំប្រឹង complete វាតែម្នាក់ឯងយើងធ្វើវាដោយម្នាក់ឯងដល់ពេលចុងក្រោយយើងងាកមើលក្រុមការងាររបស់យើងឬក៏ team របស់យើងអត់ប្រឹងដូចយើងណាអត់ខំប្រឹង complete ការងារដូចយើងអញ្ចឹងយើងមានអារម្មណ៍ថាអូឯងមកទៅប្រឹងតែម្នាក់ឯងហើយមើលអត់មើលឃើញយើងទេមើលឃើញតែអ្នកដតីណាឬក៏អ្នកដតីគេប្រកាសយកចិត្តអីជាងអីចឹងណាឬក៏អ្នកដតីគេប្រកែទូប៉ាត់ជាងអីចឹងទៅហើយយើងអត់ខំថាយើងព្យាយាមដែរក៏ប៉ុន្តែមើលទៅដូចជាហាក់ដូចជាអត់មានលទ្ធផលអីសោះតែម្ដងហើយអ្វីដែលសំខាន់មួយទៀតអំឡុងពេលដែលយើងរវល់ការងារខ្លាំងហើយមេក៏និយាយថាអូនឹងដាក់មនុស្សម្នាក់ទៀតដើម្បីជួយ support យើងតែមិនមកជួយ support ទេមកបន្ថែមបន្ទុកឲ្យយើងទៀតអញ្ចឹងយើងធ្វើឲ្យយើងហ្នឹងមានអារម្មណ៍ថាកាន់តែមានសម្ពាធមែនតើ so តកតងទៅនឹង case ហ្នឹងដែរខ្ញុំចង់ចែករំលែកទៅបងប្អូនទាំងអស់គ្នាបើសិនជាមានរឿងអញ្ចឹងកើតឡើងគ្នាយើងគួរតែផ្ដល់ព័ត៌មានទៅមេរបស់យើងដើម្បីពិភាក្សាថារោគហេតុរោគផលវាឲ្យចេញមិនថាស្វែងរក root cause វាណាថាវាមកពីអីហើយអីបានវាអញ្ចឹងតែយើងធ្វើវាតែយើងនៅតែបន្តធ្វើវាទៀតអញ្ចឹងមានថាมันយូរមិនឆាប់ពេលយើងប្រកាសជាបូមហើយតែបូមហើយគ្មានជំរឿខែពី resign ពីកន្លែងការងាររបស់យើងឯង so កន្លែងហ្នឹងគឺខ្ញុំស្នើសុំឲ្យគ្នាយើងប្រសិនជាគ្នាយើងជួបនៅស្ថានភាពបែបហ្នឹងគឺយើងស្នើសុំក្រុមការងាររបស់យើងស្នើសុំមេរបស់យើងដើម្បីយកមកប្រជុំនិយាយនៅលើតុណានិយាយនៅលើតុទាំងអស់គ្នាថាអូឥឡូវការងារខ្ញុំកាន់តែច្រើនហើយខ្ញុំត្រូវការគាត់ជួយ support ចេះហើយត្រូវការគាត់ជួយបែបនេះអញ្ចឹងជួយមេជួយដោះស្រាយផងព្រោះឥឡូវខ្ញុំធ្វើអត់ទាន់ទេហើយអ្វីដែលខ្ញុំទទួលបានព័ត៌មានពីមេគឺគាត់ជាអ្នកជួយ support ខ្ញុំដើម្បីបន្ធូរបន្ថយការងារក៏ប៉ុន្តែឥឡូវវាបែរទៅជាសម្ពាធការងារកាន់តែច្រើនជាងអញ្ចឹងវាធ្វើឲ្យខ្ញុំពិបាកក្នុងការទទួលយកមែនទែនyes នេះគឺជាអ្វីដែលយើងគួរនិយាយទៅកាន់មេរបស់យើងពេលខ្លះមេរបស់យើងគាត់អត់ដឹងថាយើងមិនមានញឹកប៉ុណ្ណាអត់ដឹងថាយើងនឹងកំពុងតែចាប់ផ្ដើមមានសម្ពាធចាប់ផ្ដើមមានអារម្មណ៍ចាប់ផ្ដើមមានការគិតpositive sorry ការគិត negative ការគិតមិនល្អចំពោះក្រុមក៏ពេលខ្លះគាត់អត់ដឹងឯដោយសារអីដោយសារតែគាត់នឹងរវល់តែព្យាយាមដោះស្រាយជាមួយនឹង department ដទៃដោយសារតែគាត់នឹងរវល់ដោះស្រាយជាមួយនឹង project ឬក៏មេតលើអញ្ចឹងពេលខ្លះគាត់អត់បាននៅ touch ឬក៏នៅ stay ជាមួយនឹងយើងឯងពេលខ្លះគាត់អត់ដឹងទេអញ្ចឹងកន្លែងហ្នឹងគឺវាសំខាន់មែនតើដែលយើងចាំបាច់ត្រូវតែផ្ដល់ព័ត៌មាននៅអ្វីដែលយើងចង់ធ្វើវាណាមួយវិញទៀតនៅពេលដែលយើងគិតថាវា over សម្រាប់យើងហើយនៅពេលដែលយើងមកធ្វើការយើងសម្ភាសមកធ្វើការ ABC តែបើសិនជាយើងធ្វើដល់ ABCD យើងធ្វើដល់ D ឬក៏ E នៅពេលដែលវា over យើងត្រូវតែផ្ដល់ព័ត៌មានហ្នឹងទៅមេរបស់យើងថាឥឡូវវា over limit របស់ខ្ញុំហើយដែលពឹងផ្អែកលើសមត្ថភាពរបស់ខ្ញុំរាល់ថ្ងៃហ្នឹងគឺថារត់អត់រួចទេអញ្ចឹងត្រូវការអ្នកមកជួយអញ្ចឹងណាត្រូវការអ្នកមកជួយ so នេះគឺជាអ្វីដែលយើងគួរតែនិយាយទៅកាន់មេរបស់យើងឬក៏ពិភាក្សាទៅកាន់មេរបស់យើងឬក៏ហៅវិធីសាស្ត្របែបណាដើម្បី challenge ជាមួយនឹងមេរបស់យើងនេះគឺជាវិធីសាស្ត្រមួយដ៏ត្រឹមត្រូវតែវិធីសាស្ត្រដែលមិនត្រឹមត្រូវឬក៏យើងមិនគួរធ្វើហ្នឹងគឺកុំ
កុំទុកតតែវា boom កុំទុកតតែយើងគិតថា resign តើ resign ទៅមេដឹងខ្លួនទេខ្ញុំគ្រាន់តែប្រាប់គ្នាយើងថានៅពេលដែលយើង resign មែនមេយ៉ាងច្រើនក៏ពិបាកតែមិនតិចទេក៏ពិបាកតាមមករជែកអញ្ចឹងនៅពេលដែលមានអ្នកថ្មីមកគឺធម្មតាវិញហើយអញ្ចឹងអ្វីដែលយើងខាតគឺយើងខាតខ្លួនឯងទេខាតទី1គឺយើងអត់បានយកវាយកមកជជែកឬក៏មក convince ឬក៏យកមកពិភាក្សាជាមួយនឹងមេរបស់យើងខាតទី2គឺយើងចេញទៅទាំងអត់អស់ចិត្តខាតទី3គឺមេមិនថាយើងនៅតែគិតថាយើងជាមនុស្សម្នាក់ដែលមកខំប្រឹងធ្វើការដើម្បីក្រុមហ៊ុនធ្វើការដើម្បីឲ្យ department នឹងរីកចម្រើនតែមេបែរជាមើលមិនឃើញពីចំណុចល្អរបស់យើងអានឹងយើងខាតច្រើនបើសិនជាយើងព្យាយាមធ្វើវាជាលទ្ធផលបែបហ្នឹងហើយខ្ញុំជឿថាតកតងទៅនឹងបញ្ហាបែបហ្នឹងនៅ department ណានៅក្រុមហ៊ុនណាក៏ជួបដែរប្រកបណាស់ប្រសិនជាមេហ្នឹងគាត់នៅមានកម្រិតការគ្រប់គ្រង manpower ការគ្រប់គ្រងមនុស្សរបស់គាត់ការចាត់ចែងការងាររបស់គាត់នៅមានកម្រិតឬក៏មេគាត់នឹងគឺគាត់រវល់ខ្លាំងពេកគាត់អត់មានពេលនៅជាមួយនឹងក្រុមការងាររបស់គាត់ដើម្បីបង្រៀនឬក៏ឲ្យវាកាន់មានអា connection ហ្នឹងឲ្យវាកាន់តែស្អិតល្មួន yes Okay so វីដេអូប៉ុណ្ណឹងខ្ញុំគ្រាន់តែចង់ចែករំលែកទៅគ្នាយើងពី technique មួយចំនួនឬក៏វិធីសាស្ត្រមួយចំនួនហើយរឿងបែបហ្នឹងក៏ខ្ញុំធ្លាប់ជួបដែរខ្ញុំនិយាយមែនអូខេអញ្ចឹងបើសិនជាគ្នាយើងគិតថាអូចង់ខ្ញុំនិយាយអីទាក់ទងទៅនឹងការងារបញ្ហាការងារហើយខ្ញុំមានយោបល់ឬក៏មតិអីខ្លះដើម្បីជួយដោះស្រាយគ្នាយើងអាច comment នៅខាងក្រោមហើយខ្ញុំនឹងលើកវិធានបទហ្នឹងយកមកនិយាយឬក៏ share ទៅអ្នកទាំងអស់គ្នាក៏ប៉ុន្តែមិនមែនយកពីសភៅទេគឺយកពីការអនុវត្តជាក់ស្ដែងបទពិសោធន៍របស់ខ្ញុំជាក់ស្ដែងតែម្ដងហើយកុំភ្លេចជួយ subscribe ឲ្យខ្ញុំម្នាក់មួយផងអរគុណច្រើនដើម្បីយកលុយទិញទៅដោះគោឲ្យកូន